សួស្តីប្រិមត្តទូទស្សនជននេះគឺជាដំណើរឆ្ពោះទៅភ្នំភូមិរីឃុំតាតោកស្រុកសំឡូតខេត្តបាត់ដំបងខ្ញុំនិងក្រុមការងារមកពូដែលភាសាខ្មែរថាជាមន្ត្រីផែនការសកម្មភាពកំចាត់មីនឬអាជ្ញាធរមីនទៅចំណាយពេលវេលា 2 ម៉ោងបន្ទុកស្ត្រីម្នាក់នោះមានឈ្មោះថាឆៃភៀបដោយសង្ស័យថាភូមិឃុំនៅមានមីនមិនទាន់ផ្ទុះនៅមើលឃើញអ្នកភូមិមានគ្រោះថ្នាក់ជារឿយៗអ្នកស្រីក៏តាំងចិត្តធ្វើជាបណ្ដាញមានសមាជិកតាំងពីឆ្នាំ2007មកហើយគាត់ក៏បានរៀបរាប់ប្រាប់ពីនាងខ្ញុំអំពីទូនីតិមានទូនីតិអប់រំក្មេងៗខ្វៀលគោកាលណាឃើញគ្រាប់មីនហើយគ្រាប់មិនទាន់ផ្ទុះកុំអោយប៉ះ វាបោកវាខ្លាចទៅមានគ្រោះថ្នាក់ព្រោះថាមីនមិនស្អីចេះស្អុយទេឯកាលណាយើងទៅប៉ះពាល់វាទើបវាផ្ទុះបើសិនជាមានមីនឬក៏គ្រាប់មិនទាន់ផ្ទុះសូមប្អូនប្អូនកុំប៉ះពាល់វាបើក្មេងៗខ្វៀលគោមកក្រុមនឹងគឺឃើញមានគេមករៀបការឲ្យខ្ញុំខ្ញុំនឹងទៅនាំក្មេងនឹងទៅអប់រំហើយជាក់ស្ដែងគឺចង្អុលប្រាប់ក្មេងថានេះគ្រាប់មិនទាន់ផ្ទុះសូមប្អូនកុំប៉ះពាល់ បាទទូជាមានកិច្ចការណែនាំទៅដល់វិជាជនក្នុងភូមិផងរបងជាមួយមែនពិតតែអ្នកស្រីនៅតែមានក្តីកង្វល់ព្រោះនៅជុំវិញផ្ទះរបស់អ្នកស្រីនៅមានមានតែមិនទាន់បានសម្អាតនៅឡើយខ្ញុំមានទុកកង្វល់ដែរអ្នកគ្រូព្រោះថាក្នុងភូមិរបស់ខ្ញុំអត់ទាន់ដោះហ្នឹងមិនដឹងជាគិតយ៉ាងម៉េចទេនេះខ្ញុំបារម្ភដោយសារថាហ៊ានដើរឆ្ងាយម្យ៉ាងទៀតកូនចៅអីអញ្ចឹងទៅជួនកាលវាក្មេងវាដើរអញ្ចឹងខ្វៀលគោខ្វៀលក្បីខ
ចារ្យគួរសមនិងយល់ពីរូបរាងសន្តាននៃគ្រាប់មីនមិនទាន់ផ្ទុះអាចថាអ្នកស្រីឆៃភាពមានការប្រុងប្រយ័ត្នខ្ពស់យ៉ាងណាមិញអ្នកស្រីបាននាំខ្ញុំទៅជួបជាមួយនឹងគ្រួសារមួយទៀតដែលរស់នៅក្នុងភូមិឋានខាងលើដូចគ្នាតែបរិវេណជុំវិញផ្ទះរបស់គាត់បានសម្អាតមីនរួចរាល់ហើយអត់ហ៊ាននៅមុនដំបូងជាងជាកាប់ស្គរដុតដែរមិនចាស់ដែរចេញឆ្ងាយឆ្ងាយណាដល់ឈឺវាធំធំប៉ុណ្ណាណៃហ្នឹងទៅដុតហើយវាខ្ទុះបដាបដាទៅដល់ពេលសិមាក់គេរាវទៅវាអត់ប៉ះពាល់ដែរអត់មានហើយខ្ទុះអស់វារាក់នៅរាក់ចាបើខាងនោះសិមាក់គេរើសបានបានពីបេក្រតដែរក៏យកទៅអស់ទៅច្រើនតាំងក្រងឯណោះនឹងណារាប់អស់តាំងក្រងឯណោះមានអាចាស់មានអាថ្មីហ្នឹងទៅមានអាក្របវែងក្របខ្លីយើងអត់ស្គាល់ថាក្របអីគេថាតែថាមានទាំងអស់ទៅអ្នកស្រីហែមរ៉េនវ័យ60ឆ្នាំរូបនេះបានបន្តថាអ្នកស្រីមានក្តីសប្បាយរីករាយក្រោយពេលរយៈពេល7ឆ្នាំរស់នៅទាំងការផាត់ភ័យសប្បាយចិត្តណាស់អ្នកគ្រូដែលយើងធ្វើកាយទៅវាអត់មានប៉ះពាល់វាលើអីសប្បាយចិត្តនិយាយប្រមូលផលតែបានដើរបដាយ៉ាងទៅក្រៅពីនោះអ្នកស្រីឆៃភាពបានបន្តជូនខ្ញុំឲ្យទៅស្គាល់បរិមម្នាក់ទៀតនោះគឺលោកអ៊ូពៅអតីតតេហ៊ានកងយុទ្ធពលខេមរៈភូមិន្ទជំនាញបច្ចេកទេសគ្រឿងចក្រហើយនេះគឺជាទីតាំងដីមួយដែលសម្បូរទៅដោយមីនពីមុនមកតែគ្មានជម្រើសនិងគ្មានដីនៅលោកអ៊ូពៅបានតាំងចិត្តរស់នៅទីនេះប្រមាណ1ឆ្នាំហើយកាលដែលទិញហ្នឹងដីតំបន់នេះសិតជាតំបន់មីនដល់ក្រោយមកខាងអាជ្ញាធរមូលដ្ឋានភូមិឃុំហ្នឹងបានធ្វើសំណើស្នើសុំទៅខាងរដ្ឋាភិបាលហើយក្រៅអង្គការក្រៅរដ្ឋាភិបាលគេបានក្រុមស៊ីម៉ាក់គេចុះមកចាត់មីនហ្នឹងប៉ុន្តែដោះហ្នឹងដោះបានវាខ្លីដែរវាមិនទាន់បានអស់ទាំងស្រុងដោយគេដោះតាមគោលការណ៍ជំហានមកលក្ខមកលក្ខឯងអញ្ចឹងតួបីយើងសំណូមពរក៏អ្នកដែលធ្វើការហ្នឹងក៏គេមិនអាចទទួលបានដែរព្រោះវាមានផែនការការងាររបស់គេជាមេគ្រួសារមួយរូបដែលមានជំនាញបច្ចេកទេសគ្រឿងចក្រនិងអាចជួសជុលម៉ូតូបានទៀតនោះបានបន្តថាទោះបីទីតាំងនេះធ្លាប់មានមីនតែចំពោះការដាំដុះដំណាំហូបផ្លែហាក់អំណោយផលពីធម្មជាតិឆាប់លូតលាស់ទទួលបានផលលឿនទី1វាដីវាមានជីជាតិឲ្យតែធ្លាក់ភ្លៀងនេះទៅកាត់បានប្រហែលមួយខែជាងមើលស្មៅដុះពេញប៉ុណ្ណឹងវាដុះលឿនបំផុតដីនៅនេះហើយបើខ្ញុំនេះខ្ញុំដាំអត់ទាន់បានមួយឆ្នាំទេលិចខ្វះបាត់ដាំបើទៅក្រូចឆ្មាទៅចេកចេះតែដាក់នោះមានលហុងមានអីចេះតែដាក់ធ្វើម៉េចឲ្យថា
ហើយយើងត្រូវការដីសុវត្ថិភាពហើយយើងចេះតែដាំទៅតែតំបន់ដែលមិនទាន់មានសុវត្ថិភាពយើងអត់ទាន់ហ៊ានដែរ បាននិយាយអំពីកិច្ចការសម្អាតមីនវិញម្ដង លោកច័ន្ទសម្អាតមន្ត្រីផែនការសកម្មភាពកម្ចាត់មីនប្រចាំខេត្តបាត់ដំបង ដែលហៅកថាមាពូបានបញ្ជាក់ថាភូមិភ្នំរីជាភូមិអត្ថិភាពមួយ ដែលមានការដោះមីនបណ្ដាបណ្ដាជាញឹកញាប់បំផុត ដោយឡែកនៅក្នុងភូមិភ្នំរៃនេះគឺជាចំការមីនអត្ថិភាពរបស់ខាងអាជ្ញាធរមីនខាងស៊ីអឹមអេក៏តលាក់មកគឺខាងស៊ីម៉ាក់ក៏ចូលមកបោះសម្អាតនៅក្នុងនោះប៉ុន្តែមិនមានតែប្រតិបត្តិក៏ស៊ីម៉ាក់មានហេឡូមានមេក៏គាត់ចូលមកដោះនៅក្នុងភូមិហ្នឹងដែរហើយទូនាទីរបស់មន្ត្រីមាពូក៏បានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងមេឃុំ មេភូមិដើម្បីណែនាំតម្រង់ទិសទៅដល់ប្រជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នខ្ពស់ស្គាល់ពីតំបន់គ្រោះថ្នាក់និងហាមឃាត់ដើម្បីឲ្យភូមិឃុំមួយនេះកាន់តែមានសុវត្ថិភាពខាងក្រោយបកគោក្រហមហ្នឹងបានន័យថាឲ្យចកាមមីននៅពេលដែលគេបញ្ចប់ការបោះសម្អាតហ្នឹងតំបន់តទៅមុខទៀតដោយសារគេអត់ទាន់បានបោះសម្អាតគេសង្ស័យថាមានមីនគេដាក់ហ្នឹងផ្លាកសញ្ញាសម្រាប់ប្រជាពលរដ្ឋជាពិសេសចង់ថាហ្នឹងមេភូមិគាត់
trầm nắng hay hay tây đầy cạn thoi trầm bàn chọc trầm nắng bắt tu bay sang là phiền mít nâng cột mình toàn tu nơi Campuchia miền phía bắc xa lắng giang đi cái đấy cả này rong ruột ở xa cột mít nâng cột mình toàn tu ní nơi tại mình to cạn lắng trong buôn và chia bờ rọt Campuchia chia rưỡi rưỡi mình tại bên nó bay hà ní có ban bằng áp chia bờ rọt mình ở bà bà đầy thli mỗi chấm nuốt tam bay thừa cả sự cắm trên trăm cua sa phong đài đi còn tại chia cả này mỗi không sốc sầm lốt khai bắt đầm bóng tại bên nó nơi mình khai mỗi chấm nuốt tiết đại cầm bông rong cua nâng đằng hơi hai ca sân cua pi ở nhà thô mín nâng phe kỳ bẹ bón thằng ọ dân nào mình dân miền cây sân khấp mỗi dân chưa trẻ thả bà tây Campuchia nâng khmin mít nâng không chăn nằm pi bón mà phải bầm